លោកដូនាត្រាំបានប្រលះ WHO សាជីថ្មីហើយថែមទាំងហៅអង្គការមួយនេះថាជាអាយងរបបប្រតិជនទៀតផងនេះបើយងតាមសារព័ត៌មាន CNA នាថ្ងៃទី19ខែឧសភានៅក្នុងសន្និសីទសារព័ត៌មានមួយនៅចម្ពោះមុខអ្នកកសែតប្រធាននិធិបតីរូបនេះបានសង្កត់ធ្ងន់ថាលោកនឹងពិចារណាលើការកាត់បន្ថយឬក៏លុបចោលទៅលើអង្គការ WHO ទាំងស្រុងតែម្ដងនឹងបានបន្តថាសហរដ្ឋអាមេរិកបង់វិភាករតៀនប្រមាណ450លានដុល្លារសហរដ្ឋអាមេរិក រៀងរាល់ឆ្នាំទៅអង្គការមួយនេះប៉ុន្តែបើជាมันមានការប្រាស្រ័យទាក់ទងល្អជាមួយនឹងគ្នាទៅវិញចំណាយអ외ប្រទេសចិនចំណាយតែ40លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះក្នុងមួយឆ្នាំ ឬក៏ចង់ឲ្យសហរដ្ឋអាមេរិកចំណាយត្រឹមតែ40លានដុល្លារដោយប្រទេសចិនដែរ WHO គឺជាអាយងរបស់ប្រទេសចិនពួកគេផ្ដល់សំខាន់ទៅលើតែប្រទេសចិនដើម្បីធ្វើឲ្យកាំងតៃល្អមើលសូមបញ្ជាក់ថាប្រទេសចិនកាលពីថ្ងៃច័ន្ទកន្លងទៅបានគាំទ្រការស៊ើបអង្កេតរបស់ WHO លើជំងឺ COVID-19 និងបានសន្យាថាផ្ដល់ជំនួយ2000លានដុល្លារដើម្បីជួយឲ្យមន្ទីរប្រទេសនានាក្នុងការដោះស្រាយបញ្ហាដែលបង្កឡើងដោយជំងឺ COVID-19